អោព្រះអើយដឹងហើយរឹតតែស្រណោះមានគេទំលាយរឿងមួយថា MC Mario បានធ្វើចំពោះគ្រួសារនៅម្ដាយមុនសម្រាប់ចិត្តគិតខ្លីដំណឹងអតិខិតដ៏សោកសៅថ្មីមួយទៀតដែលបានកើតឡើងលើសិល្បៈវ័យក្មេងមួយរូបនោះគឺ MC Mario ដោយសម្រាប់ចិត្តគិតខ្លីបញ្ចប់ជីវិតរបស់ខ្លួនដោយលុតទឹកលើស្ពានឫស្សីកែវកាលពីវេលាម៉ោង5ទៀបភ្លឺថ្ងៃទី19ខែមិថុនាឆ្នាំ2024ហើយសាកសពទើបតែត្រូវបានរកឃើញនៅព្រឹកថ្ងៃទី20ខែមិថុនាវេលាម៉ោង9ព្រឹកនេះទេការសម្រេចចិត្តបញ្ចប់ជីវិតរបស់ MC Mario បានធ្វើឲ្យបណ្ដាមិត្តភ័ក្ដិនិងអ្នកស្គាល់លោកជាច្រើនបង្ហាញនូវក្តីអាឡោះអាល័យជាពន់ពេកដោយមនឹកស្មានថាលោកមានវិបត្តិធ្ងន់ធ្ងររហូតដាច់ចិត្តធ្វើអត្តឃាតចាក់ចោលក្រុមគ្រួសារជាពិសេសគឺអ្នកម្ដាយរបស់លោកដូច្នេះនោះទេបើតាមការបង្ហោះរៀបរាប់ពីសំណាក់អ្នកជិតខាងរបស់ MC Mario ជាច្រើនដែលបានចូលរួមរំលែកទុក្ខនិងសោកស្ដាយចំពោះការចាក់ចេញរបស់លោកបានឲ្យដឹងថា MC Mario ជាមនុស្សល្អណាស់ចេះគោរពចាស់ទុំសម្ដីសម្ដៅក៏សុភាពរាបសារដឹងខុសត្រូវមានសុជីវធម៌ជាពិសេសនោះគឺលោកជាកូនកតញ្ញូចំពោះអ្នកមានគុណពេលម្ដាយមានជំងឺលោកខំប្រឹងប្រែងរកលុយដើម្បីព្យាបាលអ្នកម្ដាយចេះស្ដាយបងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមក៏បានបង្ហោះសារអមដោយការចូលរួមរំលែកទុក្ខនិងរៀបរាប់ដូចនេះថាហេតុអីបងមិនប្រាប់ពីបញ្ហារបស់បងមកគិតខ្លីម៉េះបងអើយបងជាកូនល្អមើលជំងឺម្ដាយឈឺអស់លុយកាក់ការងារក៏មិនសូវកាក់កបតោះខ្លាំងហើយទើបមករកចាំពេលពួកខ្ញុំបងវល់លុយអីវ៉ាន់រីឯអ្នកខ្លះទៀតបានចូលរួមរំលែកទុក្ខទៀតថាអានាពាក្យសន្យាដែលបងថាតស៊ូដើម្បីជីវិតតែពេលនេះបងបានក្បត់ពាក្យសន្យាជាមួយនឹងប្អូនហើយបងអើយត្រឡប់មកវិញមកបងតស៊ូណាស់ខំប្រឹងណាស់ដើម្បីជីវិតបងឃើញខ្ញុំយំបងប្រាប់ថាឲ្យខ្ញុំតស៊ូខំប្រឹងឡើងប្អូនហើយបងថាបងស្រឡាញ់ប្អូននិងរង់ចាំមើលប្អូនជោគជ័យតែពេលនេះបងទៅណាបងមិនដាច់គិតខ្លីអញ្ចឹងបងប្រុសខ្ញុំម្នាក់នេះល្អណាស់មើលថែខ្ញុំណាស់ស្រឡាញ់ដូចបងប្អូនបង្កើតខ្ញុំវេទនាផ្លូវចិត្តណាស់ខ្ញុំស្ទើរឈឺហើយបងអើយបងរូបថតមួយស្លឹកនេះខ្ញុំជាអ្នកថតឲ្យគាត់ដោយផ្ទាល់ដៃរៀនអ្នកខ្លះទៀតក៏បានចូលរួមរំលែកទុកទីថាមកយប់ទល់ភ្លឺដេកស្ដាប់តែសម្លេងឆាតជាមួយគ្នាបានឲ្យតែប្អូននៅមានដង្ហើមដល់ក្រោកឡើងច្បាស់ថាពេលនេះប្អូនទៅហើយឈប់ហត់ហើយបានសម្រាកហើយឈប់គិតឈប់ខ្វល់ហើយហេតុអ្វីមិននៅតស៊ូដើម្បីម្ដាយឆាតចុងក្រោយគ្មានសម្លេងដូចរដងតែបងដឹងថាប្អូននៅខ្វល់ខ្វាយពីបងនិងការងារបងសូមប្អូនទៅឲ្យបានសុខណាយ៉ាងណាមកដល់ពេលនេះនៅមិនទាន់មានការបញ្ជាក់អះអាងច្បាស់លាស់ណាមួយអំពីមូលហេតុនៃការបញ្ចប់ជីវិតរបស់ MC Mario នៅឡើយទេតែក៏មានផុសតាងមួយចំនួនបង្ហាញថាលោកអាចនឹងមានវិបត្តិហិរញ្ញវត្ថុព្រោះមានការទម្លាយថាលោកបានឆាតខ្ចីលុយអ្នកស្គាល់គ្នាមកព្យាបាលម្ដាយនិងដោះស្រាយជីវភាព